ដល់ទី4ត្រូវបុគ្គលភារៈជាម្ចាស់ផ្ទះវិជាមេផ្ទះទៅលើភរិយាហើយផ្នែកខាងចង្ក្រានចានឆ្នាំងបាទនឹងត្រូវបុគ្គលកិច្ចការងារហ្នឹងណាការចាត់ចែងម្ហូបអាហារអីហ្នឹងគឺលើភរិយាដល់ទី5ទី5បាលីថាអលង្ការានុបទានមានអ្នកត្រូវចេះទិញគ្រឿងស្លៀកពាក់ណាទំនុកបំរុងដល់ភរិយាមានទាំងវិស័យកមានទាំងវិស័យដៃមានទាំងវិសម្ពុតមួយអាជាដើមឡើងទៅគ្រឿងមេអាប់ណានេះគឺយើងត្រូវតែទំនុកបំរុងដល់ភរិយាដើម្បីឲ្យភរិយានឹងទៅណាមកណាតែខ្លួនធ្វើខ្លួនឲ្យបានស្អាតណា5ហ្នឹងណាមិនត្រូវមើលងាយប្រពន្ធណាត្រូវពោលពាក្យផ្អែមល្ហែមទៅរកប្រពន្ធមិនក្បត់ចិត្តប្រពន្ធត្រូវបុគ្គលភារកិច្ចជាម្ចាស់ផ្ទះវិជាពេលផ្ទះទៅលើភរិយាហើយនឹងទី5គឺយើងត្រូវទិញគ្រឿងអលង្ការទំនុកបំរុងទៅដល់ភរិយាបាទនេះជាទី5របស់ស្វាមីហើយចំណែកភរិយាវិញបើប្តីមានធម៌សង្គ្រោះ5យ៉ាងហើយក៏ត្រូវគោរពប្តីដោយក្រាស់5យ៉ាងដែរទី1សុតាំងរហិសកម្មន្តាត្រូវចាត់ចែងអាហារត្រូវតាមកាលតាមវេលាបើប្តីទីទៅធ្វើការប្រពន្ធនៅផ្ទះរូតរះដាំបាយដាំទឹកផ្សំនំចំណីតាំងពីនំចេកតាំងពីនំចាំងតាំងពីនំប៉ាវតាំងពីនំប៉ាំងតាំងពីចាក់កចាំតាំងពីនំខ្ញីដើម្បីទំនុកបំរុងឲ្យប្តីបរិភោគឲ្យមានកម្លាំងនឹងទី1ទី2សុតាំងរហិតបរិជ្ជនាត្រូវក្រោកមនីមនីទទួលភ្ញៀវខាងខ្លួននឹងហើយនឹងខាងប្តីឲ្យបានស្មោះស្ម័គ្រស្មើគ្នាកុំឃើញភ្ញៀវខាងប្តីមកឲ្យរត់សពួនសឹកគេថាអាចោចវៈមកបង្ខិនទៅលើកាក់ទេព្រោះឲ្យចូលក្លែងនេះបើគេអញ្ចឹងបើស្វាមីដឹងប្រកាសតែមានភ័យនឹងទី2ណាចាំបានទេទី3សម្បតញ្ចៈអនុរតតិត្រូវរក្សាទ្រព្យឲ្យប្តីរកបានមកហើយទៅទៅចាយវាខ្ជិះខ្ជាយខ្លាំងពេកទម្លុំចក្រតុយលេខលួចលេខពីតងឬទៅរៀនក្របក្រហមផងតោងអាណិតប្តីណាទី3ដល់ទី4ហើយអ្នកតិចារវិដូចគ្នាមិនត្រូវក្បត់ចិត្តស្វាមីណាត្រូវតែស្មោះត្រង់ចំពោះស្វាមីដែលមានតាបីតាវិបាតដូចធំចាស់សូមបានចាប់ដៃផ្សំគុំនេះជាប្តីប្រពន្ធត្រូវស្មោះត្រង់នឹងគ្នាទៅវិញទៅមកនោះទី4ដល់ទី5បរិថាកថាចហោធិអញ្ញលរាសបកិច្ចគេសុជាស្ត្រីជាខ្លះបិទប្រសពនឹងកិច្ចការងារជាទាំងឡាយតាំងពីក្រៅផ្ទះក្នុងផ្ទះលើផ្ទះក្រោមផ្ទះសុកទូសរុំកៅអីកបិតមុតសំលៀងមុតសពុតលហៃប៉ះឲ្យចិត្តប្តីអាណិតអត់បែកចិត្តទៅឯណាឯណីណានឹងហើយសំដោយពាក្យចាស់បុរាណលោកបានសប្រពន្ធល្អច្រើនចាំចាញ់ប្តីដូច្នេះអ្នកទាំងពីរត្រូវកត់សម្គាល់ចំណាំចាំសុខរស់ស៊ីឲ្យមានបានកើតកាលវាលគុំតិចតិជុំអសុខដុមរមនាមានមាសដូចពិចាក់ឲ្យមានប្រាក់ដូចពីគោខ្ញុំកំដរប្រើដូច្នេះផ្ទះធំសលំខ្ពស់មានឈ្មោះពិរោះពិសាទៅណាមកណាសូមឲ្យបានសុខបានសប្បាយរហូតទៅដល់ខំចេះទៅលេងរបូតខំពោតទៅលេងល្បេះខ្មោចចាញ់តម្រេះធ្វើមិនត្រូវខ្មោចអស់ផ្លូវធ្វើមាត់ស្ញែងអ្នកទាំងពីរអ្នកគិតទៅពីរឿងចំណេញទៅអនាគតជ័យអជ័យសុខអថ្ងៃនេះគឺជាថ្ងៃជាវេលាល្អមែនអមែនហើយចូលបើមែនបានអីជាបន្ទាល់ឥឡូវនឹងចាំហ៎5 5ម្នាក់មើលសួរតិចសិនតែដូចចាំបានមួយអីឥឡូវខាងស្វាមី5ហ្នឹងចាំបានប្រមាណទី1អាហ្នឹងក៏ចាំបានដែរទី1ត្រូវពោលពាក្យផ្អែមល្ហែមទៅរកប្រពន្ធណាពោលពាក្យណាទៅទុនខ្លួនកំពោលពាក្យរឹងទី2អវិញ្ញាណនាយៈមិនត្រូវមើលងាយប្រពន្ធណាមិនដូចជាកម្មករឬជាខ្ញុំបន្តក៏មិនមែនដែរដល់ទី3នោះអអ្នកតិចរិយាយៈមិនត្រូវប្រព្រឹត្តក្បត់នឹងចិត្តប្រពន្ធខ្លួនឯងហើយទៅឃើញរបស់គេថតបញ្ចូលលេខទឹកមាត់នឹងបានទេហើយដល់ទី4ទីជារយៈលោសកេអ្នកត្រូវបកុលវិជាត្រូវបកុលជាវិជាមេផ្ទះនិងម្ចាស់ផ្ទះទៅលើភរិយានៅខាងផ្នែកតាមតាមឆ្នាំខ្វះខាតអីហើយដល់ទី5 អត់ទៅ ទី5ចាំហើយណាគ្រឿងមេអាប់ត្រូវតែទិញណាទំនុកបំរុងដល់ប្រពន្ធតាំងពីនាលកតាំងពីខ្សែដៃកវិលទឹកកវិលភ្នងកវិលអីក៏ដោយនេះគឺសម្រាប់សម្អាត សម្រាប់ឲ្យប្រពន្ធយើងតែងខ្លួនឲ្យស្អាតតែប្រពន្ធយើងស្អាតទៅណាក៏យើងចូលចិត្តដើរតាមដែរមិនអញ្ចឹងដូចតាអញ្ចឹងតែយើងមិនសូវស្អាតឲ្យដើរតាមទេអញ្ចឹងហើយយើងខាងកូនស្រីដែលជាភរិយាក៏អញ្ចឹងដែរយើងត្រូវតែចាត់ចែងអាហារត្រូវតាមការតាមវេលាសម្រាប់ស្វាមីយើងចេញទៅធ្វើការទំនុកបំរុងយើងដឹងហើយម៉ោងប្រហែលស្វាមីចេញទៅធ្វើការយើងត្រូវមានម្ហូបអាហារហើយហើយហើយដល់ទី2នោះទៅឃើញភ្ញៀវខាងស្វាមីមកហើយភ្ញៀវខាងយើងមកហើយយើងត្រូវតែទទួលរាក់ទាក់ណាអត់មានថាភ្ញៀវខាងយើងវាសិតតែល្អភ្ញៀវខាងស្វាមីមិនកើតទេដូចជេរដូចមិញហ្នឹងចាំហ្នឹងយើងខាងស្វាមីមករត់ប្រពន្ធនេះខ្សឹបជេរចោលទៅបាក់នេះមកមិនទៅលុយកាក់អញនេះអាយុពួកអាយុខ្លីនេះគេអញ្ចឹងប្តីដឹងអត់បានទេណានឹងទី3ដល់ទី4នឹងដូចគ្នាការស្មោះត្រង់ចំពោះស្វាមីនឹងក៏ដូចគ្នាអត់មានចិត្តក្បត់ទៅណានៃទេពីមុនយើងអាចដើរទៅនេះទៅនោះណាបានប៉ុន្តែឥឡូវនេះយើងមានភ្ជាប់ពាក្យហើយណាយើងមានស្វាមីមានភរិយាហើយយើងដល់អានោះទី4ដល់ទី5ដូចគ្នាយើងជាមេផ្ទះណាមេផ្ទះត្រូវពិនប្រសពក្នុងកិច្ចការងារផ្ទះទាំងឡាយណាតាំងពីក្រៅផ្ទះស្រីក្នុងផ្ទះស្រីលើផ្ទះក្នុងផ្ទះស្រីសុខទូស្រងកៅអីរៀបចំនៅក្នុងផ្ទះយើងហ្នឹងណាហើយនេះកុំឲ្យថាបើសម្ពុតអាហែងទៅហែងថែមនោះអត់ទេសម្ពុតអាហែងប៉ះឲ្យចិត្តដល់ប្តីយ៉ាងអត់បែកចិត្តទៅឯណាឯណីហ្នឹងហើយបានថាយើងត្រូវមានសង្ឃធម៌5យ៉ាងហើយត្រូវចាំក្នុងខ្លួនអាការខឹងសម្បាអីមិនមានដូចយើងកាលនៅទំនេរយើងចង់ខឹងជាមួយអ្នកណាក៏បានយើងស្ដីសម្ដីទៅសម្ដីធំអីបានប៉ុន្តែពេលណាយើងភរិយានិងស្វាមីគឺត្រូវចេះអត់ឱននឹងគ្នាបើសិនជាភរិយាយើងខឹងស្អីមួយមួមកអីមួយទៅបន្ទោសអីបន្តិចបន្តួចយើងត្រូវតែខឹងស្អីយើងខឹងត្រូវតែអត់ធន់ដើម្បីនឹងរស់នៅជាមួយគ្នាបានសុខបានសាន្តប្តីក៏អញ្ចឹងប្រពន្ធក៏អញ្ចឹងបើកាលណាយើងមានធម៌សង្ឃៈធម៌5យ៉ាងនេះហើយយើងអាចរស់នៅមានសុភមង្គលរហូតទៅដល់ទីបញ្ចប់នៃជីវិតរៀងខ្លួននេះដូចតាឲ្យនិយាយឈឺច្រើនប៉ុន្តែតាអត់ទៅណារួចទេនៅមើលថៃទេអាណិតណាការអាណិតការស្រឡាញ់មេត្តាករុណាដោយឃើញខ្សោយធ្វើការអីមិនបានជួនកាលទៅយើងនៅក្មេងៗមិនទាន់មានកូនចៅអីអញ្ចឹងយើងអាចថាធ្វើការអីបានពេញលេញដល់ពេលមានស្វាមីមកស្វាមីជាមើលបំណាំប្រពន្ធអើយចូលធ្វើការអីបុកខ្សោយទៅតាមបាយទៅមិនបានហូបអីអញ្ចឹងយើងត្រូវមើលសភាពយើងតើវាយ៉ាងម៉េចមកពីមូលហេតុអីយើងត្រូវតែអត់ឱនគ្នាទៅវិញទៅមកបាទឥឡូវអត់មានអីវិញឆ្ងាយទេមានតែ5យ៉ាងម្នាក់តែប៉ុណ្្នឹងទេសូមឲ្យចៅទាំងពីរហ្នឹងគាត់សម្គាល់ចំណាំចាំទុកបាទហើយចូលឪពុកម្ដាយមានអីផ្ដាំផ្ញើទៅកូនប្រុសស្រីទេខ្ញុំហើយហើយតាំងផ្ញើអីទៅកូនប្រុសកូនស្រីទៅអាឡូបាទអរគុណលោកអាចារ្យដែលបានពោជូនពោជ័យនៃលោកគ្រូជូនដល់កូនប្រុសកូនស្រីយ៉ាងក្បោះក្បាយហើយពីអាជីពបន្តគឺខ្ញុំបាទយើងខ្ញុំទាំងអស់គ្នាជាមេត្តាបិតាកូនកំឡោះកូនកំមុំទាំងសងខាងទាំងពីរគឺថាសូមជូនពរជ័យបង្គលស្រីបវរគ្រប់បែបយ៉ាងឲ្យកូនទាំងពីរស្រឡាញ់គ្នា អត់ដាក់ចិត្តមកទេ អីទេប៉ុណ្ណឹងក៏លឺដែរអត់អីទេ ចឹងឲ្យកូនទាំងពីរចេះស្រឡាញ់គ្នាហើយ ល្អល្អតា ជាពិសេសហ្នឹងគឺថាទោះបីជាមានមង្គលការចូលក្នុងថ្ងៃមង្គលការក្តីក៏ដែរប៉ុន្តែកុំភ្លេចត្រូវបន្តភារកិច្ចរបស់យើងឲ្យចប់មហាវិទ្យាល័យហើយចៅរៀនឲ្យចប់ចង់ចាប់ដើមមិនយើងរៀបពីហើយណាទោះបីយើងបង្កប់កិច្ចការរកស៊ីអីក៏ដោយវាមិនវាក៏បានដែរប៉ុន្តែបើសិនជាអាចសូមឲ្យកូនទាំងពីរនេះបន្តការសិក្សាបានចប់អស់ហើយចាំបង្កការការងារផ្សេងផ្សេងហ្នឹងហើយសូមជូនពរជោគជ័យទាំងអស់ទាំងការរៀនសូត្រទាំងជីវិតគ្រួសារនៅក្នុងពេលអនាគតបាទសូមអរគុណបាទលោកចាបាទ បងប្អូនហើយមួយទៀតគេថាក្នុងឱកាសនេះក្នុងឱកាសនេះគេថាយើងដឹងថាពេលវេលានៅស្រុកយើងគឺថាពិបាកមែនតើហើយអរគុណយ៉ាងខ្លាំងចំពោះទឹកចិត្តបងប្អូនលោកលោកស្រីទាំងអស់ដែលបានចូលរួមយ៉ាងខ្នះខ្នែងយ៉ាងកម្លាំងកាយចិត្តទាំងពេលវេលាចំណាយទាំងអ្នកខ្លះក៏ថាវិការទៀតថ្ងៃថាដើម្បីចូលរួមជូនពរមង្គលជ័យសិរីបវរជូនដល់កូនប្រុសកូនស្រីដែលយើងខ្ញុំទាំងអស់គ្នាហើយសូមសិទ្ធិពរជ័យជូនលោកស្រីបងប្អូនទាំងអស់ជូនប្រទេសដែលពុទ្ធពរនៅ5ទៅ4ប្រការគឺយុវជនសុខៈពលៈដែលเป็นកបីគ្រីភាដល់បាទសូមអរគុណ សាធុ ល្អគឺថាល្អទាំងអស់បាទអញ្ចឹងយើងបវរ7មើលមានញោមបងចេះសូត្រមានណាចេះសូត្រទេបវរ7ចាំតោអានេះថាបវរ7ណា chứ thôi mày phải cho tiền đi có lại tiền cho đi nè tiền tiền mình đặt ឥឡូវអាហ្នឹងគេហៅបវរ7ហ្នឹងអាហ្នឹងក៏គូប្រុសស្រីមិននៅកណ្ដាលមក តែយើងតែ ទៀនទៀនសសមកកំភ្លុំទៀនសសទិញមកមកនេះមិញគាត់ថាអត់នៅខុសអាហ្នឹងគេហៅបវរ7ហ្នឹង លើកលើកខាងដាក់ក្បែរកូន ហើយចូលមកក្នុងតិចមកកូនប្រុសស្រីដើម្បីឲ្យគេបវរ កូនទៅកណ្ដាល ចូលកណ្ដាលមកហ្នឹងហើយចូលមកដើម្បីឲ្យបវរទៀនបានណា ខយឲ្យចាស់ចាស់ចូលបវរ ទៀត អង្គុយចិត្តចិត្តនេះហើយ ជុំវិញគាត់ ហើយ ខ្ញុំចាញ់បវរបានខ្ញុំដាក់គូ មកឥឡូវចូលឲ្យចិត្តគ្នា មកបងនេះ ខ្ញុំនេះចូល អានេះលហើយបាទអង្គុយអង្គុយវងដូចកង់អាតេះ ពេលផឹកអាចជួយទេ គាត់ទៀនទៀនរហូតបងអត់អត់ប្រហែល ជួយនឹងបានទេ ខ្ញុំខ្ញុំនេះអ្នកសូត្រហើយមកអង្គុយទៅនេះឲ្យគាត់គ្នាបាន យេបាននឹងបាន មាន គាត់មានដែរទៅឲ្យខ្នងទៅឲ្យខ្នង เป็นยังไงเนาะ កុំស្គាល់ទៅណា នេះទូទូ ទូមកបានគាត់ទៀនមកវាយើងកុំអត់ទេទៀនបើបើការទៅគូអត់ប្រាប់ខ្ញុំនិយាយមកតែដៃមកបើ អញ្ចឹងចាំចិត្តចាំចិត្តដល់ចូលខ្ញុំចាំគេទៀនមក sorry មានតែខ្ញុំមិនដែរ ជឿមិនចង់ជុំម្ដងហ្មង នេះឆ្ងាយពេកហុចទៀនមិនដល់ នេះឡើយជិះមក ឲ្យហុចដល់ឲ្យ ថយតិចក៏ទៅធំណា យ៉ាឡើងកំណៃមកកាត់កាមេរ៉ាយឺកាត់ឡើងកំណៃ សូមតាម គួយគូចិត្តកុំចូលគេគួយគូសោ មហាការនិកោនេថោហេតាយសំបបានិណាមពរិនស្វាបាសម្ភាបានតោសម្ពោធិមន្តមង្អេសេនសាយចវៃចេញហន្តទេជាមង្គលំជាយន្តោពោធិយមូលេសច្ចានំនំសិវន្តិណោអេវងខ្វាងវិជ្ជយោហោវិជ្ជសុជាមង្គលេអបរាជិតបាលំកេសីសេបថាវិបាខរេអភិសេកេសពពន្ធានំអង្គលបានតោបមោសតិទុនធម្មតាំងសុមង្គលំសុភេតាំងសវសិតាំងសុខណោសុខហន្តោចតុយន្តាំងប្រាមចារី សុបភៈទិនੰកាយកម្មੰវាចាកម្មੰបភៈទិនੰបភៈទិនੰមโนកម្មੰបនិតិទេបភៈទិនាបភៈទិនានិកម្មស្វានិរបងតទេបទាំងធិនេយយន្តោពោធិយមូលេសច្ចានੰនន្តិវត្តនោអេវੰស្វੰវិជយោហោវិជយសុជាមង្គលេអបរាជិតបាលកេសីសេបថាវិបោករេអភិសេកេសាមប្រពន្ធធានੰអង្គទាំងបានតោបណោកតិសុនំខាតាំងសុមង្គលំសុភភាតាំងសុហតិតាំងសុខណោសុមេហន្តោចតុយំធាំប្រាមចារីសុបសៈធិនੰកាយកម្មੰវាចាកម្មੰបសៈធិនੰបសៈធិនੰមโนកម្មੰបនិធិទេបសៈធិនាបសៈធិនានិកានស្វានិរពន្តន្ទេបសៈធិនេជាយន្តោពោធិយមូលេសក្យាននន្តិវត្តនោអេវੰស្វੰវិជយោហោវិជយសុជាយមង្គលេអបរាជិតបាលង្កេសីសេបថាវិបោករេអភិសេកេសัพពុទ្ធានੰអទាំងបានសោបណោសិទ្ធិសុនៈខាតតាំងសុមង្គលំសុភភាតាំងសុហតិតាំងសុខណោសុនហំសោចសុយំតាំងប្រាមចារីសុបតៈធិនੰកាយកម្មੰវាចាកម្មੰបតៈធិនੰបតៈធិនੰមโนកម្មੰបនិធិទេបតៈធិនាបតៈធិនានិកានស្វានិរពន្តាទេបតៈធិនីមង្គមអរលបីយយន្តោពោធិយមូលេសច្ចានੰនន្តិវត្តនោអេវੰស្វੰវិជយោហោទិយសុជាយមង្គលេអបរាជិតបាលង្ទេសីសេបថាវិបោករេអភិសេកេសัพព 4នាក់ហ្នឹងប្អូនខ្ញុំ2នាក់អូន2នាក់លើនោះហើយនឹងមួយទៀតយាយម្នាក់ទៀតមិនណាគេ សុខចិត្តមើល ម្នាក់ទៀតស៊ូមីងស៊ូមីងដែរ ចារីសុបតៈធិនੰកាយកម្មੰវាចាកម្មੰ នេះមើលឃើញគេមើលឃើញច្បាស់មើលតាម YouTube ច្បាស់ បតៈធិនាបតៈធិនានិកានស្វានិរពន្តាទេបតៈធិនេជាយន្តោពោធិយមូលេសច្ចាននន្តិវន្តនោអេវੰស្វੰវិជយោហោវិជយៈសុជាយមង្គលេអបរាជិតបាលង្ទេសីសេបថាវិបោធរេអភិសេកេសัพពន្ធានੰអង្គទាំងបានតោបមោសិទ្ធិសុនៈខាត់តាំងសុមង្គលំសុខភាតាំងសុហតិតោសុខថោសុខហំតាំងសុយថាំងព្រះមចារីសុបតៈធិនੰកាយកម្មੰវាចាកម្មੰបតៈធិនੰបតៈធិនੰកម្មੰបតិទេ 4ជុំ បតៈធិនាបតៈធិនាកម្មស្វានិលភន្ទេបតៈធិនិយន្តោពោធិយមូលេសច្ចាននន្តិវត្តនោអេវੰស្វੰវិជយោហោហិជាយសុជាយមង្គលេអបរាជិតបាលង្កេសីសេបថវិបោករេអភិសេកេសัพពន្ធានੰអង្គទាំងបាតោបមោសិទ្ធិសុនៈខណ្ឌតាំងសុមង្គលំសុភភាតាំងសុណោសុមេហន្តោចសុយំខាងប្រាមចារីសុបតៈកាយកម្ម ញយជើងញយដៃហើយ កម្មបតៈគិណបតៈគិណបតោកម្មបតៈទេ មិនទៅលុកដែរពូនេះខាងគេតនសែតអីហើយលោក ធំគេលើកឡើង អូខេ ចាននន្តិវត្តនោអេវੰស្វੰវិជយោហោវិជយៈសុជយមង្គលេអបរាជិតបាលង្ទេសីសេបថាវិបោករេអភិសេកេសัพពុទ្ធ ទៅតាមណា ទៅ ខំលើ ពិសុនៈកតា ញ៉ាំសុំហ្នឹង សុមង្គលំសុភភាតាំងសុខណោសុមហន្តោចសុយំទាំងប្រាមចារីសុបតៈធិនੰកាយកម្មੰវាចាកម្មੰបតៈធិនੰបតៈធិនੰ การฟ้าแต่ฟังสันเทปะจะเทเนมังเลยបាទមានត្រកទេបាទ ជុំហី ប៉លហើយ បាទ មាត់យ៉ាងចាស់ជួមាត់ជួយមាត់ សូមសូមយកមកភ្លេចអស់អត់រកបាទបងសាវទេវៈសង្ឃា តទៀតយូរយូរ ទេវៈកមកមេចន្ទសែនកោតកវាលសង្ឃទេវតាទាំងឡាយដែលស្ថិតនៅជ្រោះជ្រងចលងតំអូទរីបបតាសីមាព្រះវិហារអព្យារញ្ញវាជាភូមិថែមតែប្រតិពីគិរីបរពតមាត់ទៅពួនជនហេតុពៀនដូចមានឧត្តមសមហាឋានសម្រាប់វិរមជុំចក្រវាលវាដល់លំហសមុទ្រផុតអាកាសអវប្រស្ដោតចូលប្រសេះដីសេរីមហាពោវិហារបោសតរតនារាមតាមវត្តវត្តភសិមាព្រះវិហារនាតសាលាចង្ការស្រែក្បែរស្ទឹងបឹងបួជួរទន្លេឆ្នេរជលស័យព្រៃកំពតមាត់រវាងរវាងជុំជំរុំកោះនិងអង្គពុទ្ធទេវតាទាំងឡាយដែលស្ថិតនៅក្នុងឆកម្មាវចរៈសួរទាំង6ជាន់មានឋានចាតមហារាជការតាវសង្សាយាមាតសិតានិងមេរតីបរមបតវសាវតីនិងទេវតាទាំងឡាយដែលស្ថិតនៅក្នុងឋានព្រំទាំង16ជាន់មានឋានប្រាសៈជាប្រោហិតាមហាព្រមនីបរិត្តភាប្រមាណាភាអភស្រាប្រតសុភាអបមាណាសុភា អាលុំឡើយដូលឡើយ អវេហបលាសញ្ញសត្តាអវេហអត្តបាសុខសា ធ្លាក់កម្មដាលមកកម្មធ្លាក់លុបឡើយ ព្រមទាំងទេវតាទាំងឡាយប្រសិទ្ធនៅក្នុងឋានព្រំទាំង4ជាន់មានឋានអាកាសាមញ្ចាយតនៈវិញ្ញាណញ្ចាយតនៈអកញ្ចញ្ញាយតនៈនិងនិយសញ្ញា កូនង ស លុ ញ្ញា បឡើយ យតនៈនិងទេវតាទាំងឡាយដែលស្ថិតថែរក្សានៅទ្វីបទាំង4មានពុព្វវិសេហទ្វីបជុំពូទ្វីបអមកោយិនទ្វីបនិងឧត្តរករទ្វីបនិងទេវតាទាំងឡាយដែលស្ថិតថែរក្សានៅក្នុងសត្វបរិភ័ណ្ឌដែលមាន7គឺភ្នំព្រះសនេរូបភ្នំសទស្សនៈភ្នំករវៈភ្នំវិនកៈវិសន្តរៈភ្នំនេមន្ធោនិងភ្នំយុសន្ធោនិងទេវតាទាំងឡាយដែលនឹងសូមអរតនានៅព្រំទាំងឡាយដែលព្រមទាំងប្របាទសត្វរៈទាំង4ព្រះអង្គគឺមានប្របាទភក្រថៈរុលហៈករុបខៈនិងប្របាទកវេរៈសូមស្ដេចយាងមកនៅក្នុងទីនេះដើម្បីនឹងឲ្យពរជ័យដល់កូនចៅទាំងប្រុសទាំងស្រីនេះដើម្បីឲ្យមានសេចក្តីសុខសេចក្តីចម្រើនរស់ស៊ីដោយមានបានកើតកាលវិលគង់សេចក្តីជុំសុខបំរុងងាយមិនងាយជាសះស្បើយលហើយលហើយអលែងលហើយលហើយលហើយរួចខ្លួនដូចជាបំណងបងស្នាមានមាសដូចជាចាក់ឲ្យមានប្រាក់ដូចទីកោខ្ញុំកំដរប្រើដូច្នេះផ្ទះធំសលំខ្ពស់មានឈ្មោះពិរោះភាសាទៅទីណាកន្លែងណាសូមឲ្យបានសុខបានសប្បាយ សុំចូលដែរកុំឲ្យចូលចូលដែរសាធុ សប្បាយ សោ ថ្ងៃនេះគឺជាថ្ងៃជាវេលាល្អងមែនអ មែន ហើយចូលបើមែនបានអីជាបន្តបាទហើយចប់ហើយណាចប់ហើយ ទៀតទេលោកចាអូដល់មកបាយលោកចា ដល់មកបាយ មកបាយហើយនិយាយខោពោះលោកចា យោយ តើយើងនេះគាត់ញៀវខោបាយ បាទតោះតោះសាបាយ បិទតែ អត់អស់ហើយអស់បាយហើយមកតាមមែន